វិធីដើម្បីយើងដាក់លេខលំដាប់ N0 នៅក្នុងកម្មវិធី Word បាទអញ្ចឹងយើងដាក់របៀបណាខ្លះបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំបង្ហាញពី3របៀបបាទហើយអ្នកទោគ្នាចង់បានចង់ធ្វើរបៀបមួយណាក៏បានដែរបាទអញ្ចឹងដំបូងខ្ញុំមានជាស្លឹកកិច្ចការមួយបាទមានវិធីទី1វិធីទី2និងវិធីទី3បាទអញ្ចឹងវិធីទី1យើងទៅសេលេខកូដអ្នកទាំងគ្នាគ្រាន់តែសរសេរលេខ21 21 16បាទទៅសេលេខ21 16ហើយអ្នកទាំងគ្នាចុចអឺ Alt X បាទ select លើវាមកចុច Alt A L T នៅខាងឆ្វេងបាទចុច Alt នេះបូកមកអក្សរ X បាទចុចអក្សរ X ទៀតមកអញ្ចឹងវាបំលែងលេខ21 16ទៅជាបាទ N0 ហើយជំរឿនមួយទៀតអ្នកទាំងគ្នាទៅសេអក្សរ N បូកមួយលេខ0បាទសេអក្សរ N ហើយសេលេខ0មកបាទបន្តមកទៀតលេខ0ហ្នឹងយើងរុញទៅលើបាទយើងចុចលើលេខ0មកហើយចុចកន្លែងនេះបាទនៅក្នុង home កន្លែង x ការ៉េបាទឃើញទេអញ្ចឹងពេលយើង x ការ៉េហ្នឹងគេហៅ superscript បាទចុច x ការ៉េទៅវារុញឡើងលើឃើញទេបាទចុច x ការ៉េហ្នឹងទៅវារុញលេខ0ហ្នឹងតូចទៅលើហើយហ្នឹងវិធីទី2បាទវិធីទី3អ្នកទាំងគ្នាអាចចូលទាញយកតាមដងចូល insert ខាងលើមកហើយមើលមកខាងស្ដាំយក symbol បាទហើយចុច more symbol មកចុច more symbol នេះវាលុតផ្ទាំងមួយហើយកន្លែង font នេះអ្នកទាំងគ្នាយក Wingding បាទឬក៏យក font ធម្មតាក៏បានដែរយក normal text មកអញ្ចឹងឃើញ N0 ទៅនឹងអីឃើញទេបាទអញ្ចឹងយើងគ្រាន់ចុច insert វាមកបាទ insert យកប្រមាណក៏បានដែរបាទ insert យកធម្មតាមកឃើញទេបាទហើយខ្ញុំដាក់ពណ៌វាតិចមកស្រួលមើល OK អញ្ចឹងមាន3វិធីហ្នឹងបាទអ្នកទាំងនេះចង់បានវិធីមួយណាក៏បានដែរបាទសូមអរគុណ។